ម៉ែគឺថាវិញនេះបងដែរគឺថាប្រូយ៉ាបែជាមួយនឹង VNK ឥឡូវគឺយើងមើល gameplay គាត់តែម្ដងគឺថាសិតតែគីឡូខ្លាំងខ្លាំងតែម្ដង។ OK yeah VNK ដាក់បែកក្បាលប្រូយ៉ាមួយបាត់ទៅហើយហ្នឹងហើយឥឡូវគឺយើងចូលដល់វគ្គថ្មីតែម្ដងគឺប្រូយ៉ាកាន់ជាមួយនឹង Snap តែម្ដងគឺដាក់ទៅលើ Pro VNK ដាក់យកដាក់យកតែម្ដង yeah មិនមកចេះដាក់បែកក្បាល VNK តែម្ដង yeah ធ្លុកទឹកកកទៀតគឺសាហាវបដ ாய் ដោយគូនេះ។ OK ឥឡូវយើងចូលដល់វគ្គថ្មីទៀត។ OK VNK មិនមកអូ VNK គឺបែកក្បាលផាន់ប្រូយ៉ាទៀតហើយគឺថា វ៉ាវគឺថាប្រូយ៉ាក៏សាហាវធម្មតាដែរ yeah ប្រូយ៉ាដាក់ទៅលើ VNK ដាក់យកដាក់យកតែម្ដង yeah ដាក់ទៅលើ VNK អត់ត្រូវទេគឺយើង yeah មិនមកចេះកន្លែងអូបែកក្បាលផាន់ VNK វិញតែម្ដងគឺយើងគឺថាសងសើតូសងសើមកពេញហ្នឹងគឺយើងតែខ្លាំងខ្លាំងតែម្ដង។ OK ឥឡូវដាក់យក OK VNK ដាក់ទៅលើប្រូយ៉ាបែកក្បាលទៀតហើយគឺយើងឥឡូវគឺយើងសលេចចូលដល់វគ្គថ្មីទៀតវគ្គនេះគឺថាអឺចុះឡើងចុះឡើងគឺយើងគឺលេងតិចនេះរៀងខ្លួន។ OK មិនមកចេះអត់មួយដាក់មកគ្រាប់ VNK ដាក់ទៅលើប្រូយ៉ាដាក់ទៅលើប្រូយ៉ាបែកក្បាលទៀតហើយហ្នឹងហើយគឺថាប្រូយ៉ាបែកក្បាលផង VNK ទៀតហើយឥឡូវនេះបងណៅគឺថា VNK មកដល់ខាងនេះអូដៃបាំងតកយកបាំងតកយកដើម្បីការពារខ្លួនឥឡូវគឺចូលទៅបន្តបន្តហើយ OK មិនមកចេះ OK ហើយគឺថា VNK OK ប្រូយ៉ាមិនមក VNK ប្រូយ៉ាចុះឡើងចុះឡើងបែកក្បាលផងប្រូយ៉ាវិញបាត់ទៅហើយគឺយើងថាសាហាវមែនទេ yeah YLC នៅមូទៀតហ្នឹងហើយ។ OK ឥឡូវនេះបងណៅគឺថាយើងចូលដល់វគ្គថ្មីតែម្ដងគឺយើង OK មិនមកចេះដាក់បឹប OK ថាប្រូយ៉ាដាក់ទៅលើអឺ VNK បែកក្បាលឥឡូវគឺយើងចូលដល់វគ្គថ្មីចាំមើលតទៀតថាមិនមកគឺលទ្ធផល4ស្មើហើយគឺយើងថាប្រូយ៉ា slow បាត់ហើយគឺយើងអើយគឺ sad មែនទេហ្នឹងហើយកំតែថ្មីទេគឺថាវាក្រោយគាត់អាចនឹងត្រឡប់មកវិញគឺគាត់ slow លពីវាគឺ VNK ដាក់បែកក្បាលប្រូយ៉ាទៀតហើយដោយសារតែគាត់ slow ហ្នឹងហើយហើយកន្លែងនេះគឺថាគាត់ប្រហែលជាមកវិញហើយគឺយើងយ៉ាងមិនមក slow ទៀតបាត់ចប់។ OK VNK ដាក់បែកក្បាលប្រូយ៉ាតែម្ដងគឺឈ្នះទៅលើ VNK តែម្ដង។